រដ្ឋាភិបាលកម្ពុជាបានប្រតិកម្មថាជារឿងអយុត្តិធម៌បំផុតដែលសហភាពអឺរ៉ុបសម្រេចចាប់ផ្ដើមនីតិវិធីដែលឈានទៅព្យួរប្រព័ន្ធអនុគ្រោះពន្ធ EBA ដោយថាប្លុកលោកសេរីមួយនេះបានមើលរំលងពីការខំប្រឹងប្រែងរបស់រដ្ឋាភិបាលនៅក្នុងការកែប្រែស្ថានភាពជិតមួយឆ្នាំមកនេះសហភាពអឺរ៉ុបកាលពីថ្ងៃច័ន្ទបានប្រកាសដំណើរការនីតិវិធីឈានទៅព្យួរប្រព័ន្ធអនុគ្រោះពន្ធ EBA ជាបន្តអាសន្នពីកម្ពុជាដោយអះអាងថាប្រព័ន្ធអនុគ្រោះពន្ធនេះអាចនឹងត្រូវដកហូតវិញប្រសិនបើកម្ពុជាបរាជ័យនៅក្នុងការធ្វើឲ្យប្រសើរឡើងវិញនៅស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនោះក៏ប៉ុន្តែសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសកម្ពុជាចុះថ្ងៃទី12កុម្ភៈឆ្នាំ2019នេះបានលើកឡើងថាខ្លួនខកចិត្តយ៉ាងខ្លាំងទៅនឹងការសម្រេចរបស់សហភាពអឺរ៉ុបរដ្ឋាភិបាលបានលើកឡើងថាការខកចិត្តនេះដោយសារតែសហភាពអឺរ៉ុបមើលមិនឃើញពីគុណសម្បត្តិរបស់ខ្លួនដែលបានបើកផ្លូវឲ្យថ្នាក់ដឹកនាំអតីតគណៈបក្សសង្គ្រោះជាតិ118រូបធ្វើនយោបាយឡើងវិញជំរុញដល់សិទ្ធិការងារនិងភាពជាដៃគូរវាងរដ្ឋាភិបាលជាមួយនឹងអង្គការសង្គមស៊ីវិលជាដើមរដ្ឋាភិបាលអះអាងទៀតថាភាពអយុត្តិធម៌មួយទៀតគឺសហភាពអឺរ៉ុបបានបដិសេធសម្លេងឆ្នោតច្រើនលានអ្នកដែលគាំទ្រគណៈបកទាំង19និងរដ្ឋាភិបាលហើយថាការទៀមទាតាក់ទិនទៅនឹង EBA នេះជាការជ្រៀតជ្រែកផ្នែកផ្ទៃក្នុងកម្ពុជារដ្ឋាភិបាលបានលើកឡើងទៀតថាគណៈកម្មការអឺរ៉ុបបានបដិសេធនៅសម្លេងដ៏ច្រើនលឹះលុបរបស់ម្ចាស់ឆ្នោតកម្ពុជាដែលបានសម្ដែងការគាំទ្រដល់រដ្ឋាភិបាលតាមរយៈសញ្ញាឆ្នោតរបស់ពួកគេរដ្ឋាភិបាលថាផ្ទុយទៅវិញគណៈកម្មការអឺរ៉ុបបែរជាគាំទ្រអ្នកនយោបាយមួយក្តាប់តូចដែលជាអ្នកបញ្ឆេះកំហឹងពលរដ្ឋឲ្យបង្កាត់ភ្លើងសង្គ្រាមស៊ីវិលនៅកម្ពុជាអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីកាលពីចុងខែមុនបានផ្ញើសារជំរុញទៅសហភាពអឺរ៉ុបឲ្យបន្តពង្រឹងជំហរស្ដារប្រជាធិបតេយ្យនៅកម្ពុជាដោយលោកហៅវិធានការដកប្រព័ន្ធអនុគ្រោះពន្ធ EBA នេះថាជាការទប់ស្កាត់កម្ពុជាកុំឲ្យរអិលធ្លាក់ទៅក្នុងរបបផ្ដាច់ការប្រធានគ្រប់គ្រងផ្នែកអង្គការនៅអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាមួយរយៈចុងក្រោយនេះរដ្ឋាភិបាលពិតជាបានខំកែស្ថានភាពពិតប្រាកដមែនដូចជាការរំលឹកឲ្យពន្លឿនសំណុំរឿងមេដឹកនាំសហជីពចេញសេចក្តីណែនាំឲ្យបើកលំហសេរីភាពសង្គមស៊ីវិលឡើងវិញជាដើមប៉ុន្តែលោកអំសំអាតថាការខំប្រឹងប្រែងនោះមិនទទួលបានជោគជ័យទេដោយសារតែព្រឹត្តិការណ៍បង្ក្រាបអ្នកមានចំនួនដីធ្លីមួយរយៈនេះជាការធ្លាក់ចុះទៅវិញនៃស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាលោកអំសំអាតបានរំលឹកថាប្រព័ន្ធអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មរបស់ប្លុកលោកសេរីនេះនឹងមិនត្រូវដកហូតពីកម្ពុជាទីបើរដ្ឋាភិបាលមានឆន្ទៈស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញនោះថាបានថាមានឆន្ទៈមោះមុតនៅក្នុងការបដិញ្ញាក្នុងការស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យហើយនឹងការគោរពទីនោះនេះបង្ហាញឲ្យសហភាពអឺរ៉ុបបានឃើញណាអ្វីក៏ដោយវាមិនមែនទៅលើចេញនៅលើច្បាប់ឬក៏នៅលើกระดาษហ្នឹងយើងគិតថាជាការកែប្រែទេអ្វីគឺទៅលើសកម្មភាពទាំងឡាយដែលគេមើលឃើញថាកម្ពុជាយើងពិតជាមានឆន្ទៈក្នុងការកែលម្អនោះទោះជាយ៉ាងណាសហភាពអឺរ៉ុបបានបញ្ជាក់ថានីតិវិធីឈានទៅព្យួរប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជានេះប្រើពេលដល់ទៅ18ខែចាប់ពីថ្ងៃទី13កុម្ភៈនេះទៅពលគឺដល់ឆ្នាំ2020ទើបសម្រេចជាផ្លូវការវិធានការរបស់សហភាពអឺរ៉ុបនេះបានធ្វើឡើងក្រោយពីខ្លួនអំពីវនីវ
ទៅរដ្ឋាភិបាលឲ្យស្ដារប្រជាធិបតេយ្យឡើងវិញដោយជាត្រូវទម្លាក់ចោលបទចោទលើអតីតមេដឹកនាំគណៈបកសង្គ្រោះជាតិលោកកឹមសុខាឲ្យគណៈបកប្រឆាំងដល់ធំនេះបានដំណើរការឡើងវិញនិងត្រូវរៀបចំការបោះឆ្នោតឡើងវិញតាមយន្តការប្រជាធិបតេយ្យដោយមានគណៈបកប្រឆាំងចូលរួមជាដើមមិនទាន់ត្រូវបានធ្វើនៅឡើយនោះ